ខ្ញុំនិយាយមែនណាខ្ញុំអត់កពូទេបងប្អូនស្ដាប់រឿងមីងហ្នឹងទៅគួរអស់សំណោចផងអាណិតគាត់ផងមិនដឹងជាបាបកម្មអីណាគាត់តែគាត់ដំបងគាត់រៀបការហ្នឹងជាមួយនឹងប្តីក្មេងប្តីហ្នឹងប្អូនគាត់អាយុប្រហែលជា3 4ឆ្នាំហើយប្តីហ្នឹងចូលចិត្តណាស់អារឿងអញ្ចឹងអញ្ចឹងគាត់ថាអូយចូលចិត្តហ្មងគាត់ថាដូចជានិយាយអស់គេគាត់ថាមនុស្សល្មោបហ្មងគាត់និយាយប្រាប់ខ្ញុំហើយមែនណាបងប្អូនខ្ញុំអត់មានកុហកបងប្អូនទេណាគាត់ទ្រាំអត់បានហើយខុសខលមានស្រីមានញីអត់ឈប់ចាអាប៉ុណ្្នឹងហើយនិយាយរួមមិនលក្ខណៈតែប្តីគាត់ឃ្លានអត់ឈប់គាត់លេងគាត់លេងលះចោលទៅគាត់បាក់គាត់គាត់អត់យកទៀតទេប្តីក្មេងនេះគាត់ទៅសម្រាប់ចិត្តមកយកប្តីនេះមកយកប្តីក្រោយនេះប្តីចាស់គាត់ថាអើយថារីឲ្យថារីអង្ការប្តីក្មេងអាមិនឲ្យជាវាហើយទៅ វាដេកទៅបាត់ទៅណាទៅមកប្តីចាស់ទៅអីអត់កើតនៅស្ទាបមកយប់តភ្លឺ ខ្ញុំនិយាយមែនបងប្អូនស្រីៗមុននឹងយកគិតឲ្យមែនតែនពិចារណាឲ្យមែនតែខ្ញុំអត់កពូទេណាខ្ញុំស្ដាប់រឿងគាត់ខ្ញុំវាហួយចិត្តខ្ញុំអង្គុយទៅសើចគាត់តាមិនអាម៉ាជាប្តីក្មេងហើយទៅមួយឲ្យវាហើយមួយទៅវាដេកទៅដល់ពេលប្តីចាស់ទៅអីអត់កើតទៀបងើទៀបងើនៅនឹងមកយប់តោភ្លឺកម្មលើកម្មឲ្យម្ដងនេះ